បាទសួស្តីលោកអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទបញ្ញារិទ្ធីថ្ងៃនេះខ្ញុំបាទនាំយកនៅព័ត៌មានឡានតម្លៃល្អល្អមកជូនលោកអ្នកទាំងអស់គ្នាហើយមុននឹងចូលវីដេអូឡានសូមចុច Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីថ្មីពី Channel របស់យើងខ្ញុំហើយសូមជំរាបដែរគឺឡានរបស់យើងនេះគឺមានសុពលភាពតែមួយខែតែប៉ុណ្ណោះជាទូទៅលេខទូរស័ព្ទរបស់ម្ចាស់ខ្ញុំដាក់នៅលើការរៀបរាប់របស់វីដេអូបើសិនបាទលោកអ្នកមិនឃើញលេខទូរស័ព្ទរបស់ម្ចាស់មានន័យថាឡាននេះគឺបាក់ហើយបាទសូមអធិស្ឋានបាទសូមជំរាបថាឡានដែលអ្នកកំពុងតែមើលនេះហើយនឹងតម្លៃដែលអ្នកកំពុងតែឃើញនេះគឺឡានតែមួយអញ្ចឹងលោកអ្នកសូមរុះរាន់ឡើងបើសិនមិនមានការចាប់អារម្មណ៍ឡានមួយនឹងលោកអ្នកអាចខលទៅកាន់ម្ចាស់ដើម្បីសាកសួរព័ត៌មានលម្អិតបាទបើសិនបាទអ្នកមិនឃើញលេខទូរស័ព្ទនោះទេមានន័យថាឡាននេះលក់បាត់ហើយហើយបើសិនបាទអ្នកខលសាកសួរទៅគាត់ថាឡាននេះបានលក់បាត់លោកអ្នកខមមិននៅក្នុងវីដេអូនេះថាឡាននេះត្រូវបានគាត់លក់បាត់ហើយអញ្ចឹងខ្ញុំនឹងលុបលេខទូរស័ព្ទនៅខាងលើនេះព្រមអរគុណច្រើនលោកអ្នកទាំងអស់គ្នាចំពោះការតាមដាននិងចូលចិត្ត Channel របស់យើងខ្ញុំ